បងប្អូនស្គាល់ម្ទេសនឹងអត់បងប្អូនម្ទេសនឹងស្អាតទេនេះលើកទី1ដែលខ្ញុំឃើញហើយខ្ញុំមកស្មែតខ្ញុំមកមើលដីចំការខ្ញុំក៏ឃើញម្ទេសនឹងផ្ទះអ្នកភូមិផ្ទះអីលក់ចាភួយគាត់ដាំមកដែលជាងខ្ញុំចូលទិញអីញ៉ាំទៅក៏ឃើញម្ទេសនឹងស្អាតណាបងប្អូនហើយក៏ថតទៅដោយសារអីអត់ដែលឃើញម្ទេសនឹងសោះចាំប្រាប់ថាស្អាតចឹងណាបងអូនស្គាល់ម្ទេសនឹងអត់បើស្គាល់ជួយខមមិនប្រាប់ផង